当你望住一样嘢望得耐嘅时候，佢就会开始变得陌生。呢个城市，呢座大厦，呢条街，街上面嘅人，甚至我自己。后来有把声同我讲，当你凝视深渊时，深渊也在凝视你。这个是香港开埠以来历史上最有名的连环杀手，网友叫他做将军。根据过往的资料显示，所有的受害者都是成功逃脱法律制裁的罪案嫌疑人。直到现时为止，已经有3名香港籍男子遇害，他们每个人都会在死亡之前的24小时都收到死亡预告，就算想走都走不掉，最终难逃一劫。现在距离香港地产富商林冰的死亡预告剩下不够半小时，究竟香港警方能不能够保护到林冰，并将将军绳之于法？全香港都关注这件事。 Madam， 还有半个钟就到死亡预告时间，我们还放不放你啊？放，一定要放。我们过紧嚟噶，过紧嚟噶啦，泽哥。总部拖爆我哋啦！全城人围剿紧将军啊！你喺度追人哋军，你点啊？将军保呢一个叫做孕妇担忧，你同 Madam 讲，叫佢唔好嘥时间。一个真正嘅捉棋高手，唔单止要睇穿棋局，仲要睇穿对手。你知唔知咩叫对手？江陵赶租，将军嘅车到咗三号干线，往机场方向，两常要求封锁汀九大桥。收到，通知 SDU 两常，即刻去现场增援。我哋而家同你去另一间安全屋。你哋系咪掂噶？唔掂就出声喎。
这个人就抵死。抵不抵死不是你决定的。法律真的可以代表到正义。你都不可以。你投降了。我是不会投降。你咩事啊？冇事。我问你咩事，唔系有冇事。你好似避紧我嘅车教授。男人要面唔舒服，唔想俾人知，好正常啊。你明噶？碌不卡啲，他们哎，想能拍碌能俾佢咗。តាមរងៃលោកចន់អ្នកណាខ្លះនឹងប្រតិបត្តិការថ្ងៃនេះគឺមានតែក្រុមប៉ូលីសយើងទេតែទឹកនៅក្តៅនៅឡើយទេគិតតកទៅតែកិច្ចខ្លួនទៅលោកសង្ស័យមានជនកម្មឯនេះត្រកាអីមែនទេហេតុអីក៏នឹងទុកកាត់ឲ្យខ្ញុំខ្ញុំមិនដឹងទេខ្ញុំគ្រាន់តែចង់ឃើញលោកម្ដងទៀតមិនអញ្ចឹង
លោកមិនចង់ឃើញខ្ញុំទេមែនទេបានចង់ហាត់អីក៏លោកមកយើងធ្លាប់ជួបគ្នាពីមុនដែរទេគេមានតែយប់នោះប៉ុណ្ណោះនៅសន្តាគារធ្លាប់ជួបនៅក្រៅដែរទេនឹងធ្លាប់ទៅហាងកាហ្វេនៅឯមាត់សមុទ្រដែរទេចោះវាមានអ្វីខុសគ្នាទៅវាគ្មានបញ្ហាទេទៅញ៉ាំអីទៅយើងទៅញ៉ាំនៅណាទៅគេនៅខាងមុខអរគុណអរគុណនឹងចូលចិត្តញ៉ាំហល់បែបនេះហេគេក៏ចូលចិត្តដែរគេនោះជាអ្នកណាសំតើព្រោះតែខ្ញុំតែងតែកំងម្ហូបនេះលោកមិនចូលចិត្តហល់ទេមែនទេកាលពីមុនខ្ញុំមិនអាចញ៉ាំហល់បានទេតែពេលនេះខ្ញុំញ៉ាំបានលោកធ្វើឲ្យខ្ញុំនឹកឃើញគេខ្ញុំតែងតែនឹកដល់គេគេបានស្លាប់មួយសប្តាហ៍មុនពេលខ្ញុំរៀបការខ្ញុំបានទៅហាងកាហ្វេនៅឯមាត់សមុទ្រនៅទីនោះគឺជាកន្លែងដែលគាត់ចង់ឲ្យខ្ញុំទៅខ្ញុំតែងតែមានអារម្មណ៍ថាគាត់នៅក្បែរខ្ញុំជានិច្ចបងកុំញ៉ាំអីវាទៅជាអស់ហើយមិនអីទេបងចង់ញ៉ាំវាណាវាមិនល្អទេបងរកឃើញវានៅថ្ងៃនេះយកវាទៅមើលនៅថ្ងៃស្អែកទៅណាអោះមិនអីទេខ្ញុំនឹងខលប្រាប់បងពេលដែលជានិយាយចាំបងអីទៅធ្វើការទៅThank you.
លោកចន់ហើយចាឆាប់ឡើងទៅខ្ញុំសោះពេលតែ5នាទីទៀតទេអាយរកឃើញអីហ៎អោះខ្ញុំធ្វើតាមលោកប្រាប់ហើយខ្ញុំរកឃើញពីករណីនៅអាស៊ីខាងពី18ខែមុនហើយវាគឺពីគឺត្រូវគ្នារឿងអ្នកគ្រប់គ្រងអមអូននោះមួយនៅមីយ៉ាន់ម៉ាហើយមួយទៀតគឺនៅអូស្ត្រាលីតាចាំឲ្យពួកខ្ញុំប្រកាសសិនទៅចិនរ៉ុលគឺនៅហុងកុងជឿមិនរាប់ពួកគេចូលនៅក្នុងបញ្ជីរបស់ពួកយើងទេខ្ញុំនិយាយពីនៅតៃវ៉ាន់ហុងកុងសិង្ហបុរីម៉ាឡេស៊ីមីយ៉ាន់ម៉ាហើយនិងអូស្ត្រាលីលោកចាំមានន័យថាម៉េច7អ្នកត្រូវបានតែងតាំងតំណែងខ្ញុំគិតថាគោលដៅរបស់ដូចជេណារ៉លគឺគ្មានដែនកំណត់នោះទេសម្រាប់មនុស្សទាំង7គឺអាស្រ័យលើតំណែងគេគឺនឹងមាន2ទៀនតែត្រូវបន្ថែម1ទៀនដូច្នេះសឺម៉ាន់កូលគឺមិននៅទីនេះទេអញ្ចឹងយ៉ាងម៉េចអេអេណែតាលោកចង់តាណាតាណាខ្ញុំទៅមន្ទីរពេទ្យសឺម៉ាន់លោកចន អ្នកចាត់ការនៅដែរទេគាត់ទៅតែត្រឡប់មកវិញធ្វើយ៉ាងណាទៅអាចជួបគាត់អខ្ញុំសុំទៅផងខ្ញុំមានការងារត្រូវធ្វើទៀតអាឡូអាឡូចន់ឆ្នាំដែលបងឲ្យខ្ញុំគឺជាឆ្នាំគេលេបបន្ទាប់ពីធ្វើការបដិសារីរៀនបងនឹងទៅញ៉ាំបាយល្ងាចថាម៉េចខ្ញុំនិយាយពីឆ្នាំណាចាំបងទៅយកអូនណាអាឡូចន់ចន លោកចន់មានកាយទៅមិនហើយចេកទៅរកកន្លែងណាដែលស្ងាត់ទៅបានហើយអញត្រូវឆែកមើលលទ្ធផលឆ្នាំរបស់ក្រីមជីកុំសួរថាហេតុអីណាហើយកុំឲ្យអ្នកណាដឹងឲ្យសោះយល់ព្រមចន់ម៉ាយើងមានរឿងត្រូវនិយាយគ្នាលោកសាស្ត្រាចារ្យហេជារឿងប្រកួតតាមមែនទេកាលពីក្មេងនោះខ្ញុំតែងតែត្រៀមសម្រាប់លើកចំក្រោយចំណិចហ្នឹងខ្ញុំត្រូវរើសថ្ងៃពិសេសក្នុងការប្រកួតរបស់ពួកយើងមិនហើយខ្ញុំចាំលោកមានរឿងអីហេលោកត្រូវការដឹងពីខ្ញុំអីទេតែលោកប្រាប់ខ្ញុំថាលោកមិនអីនោះទេហោះខ្ញុំក៏បដូរសេរីរៀងដូចលោកដែរលោកមានបេះដូងថ្មីខ្ញុំមានលំពេងថ្មីលំពេងកាលពីមុនគឺមហារីកដោយនេះជ្រើសយកលំពេងថ្មីឬក៏ស្លាប់ខ្ញុំមានការងារច្រើនត្រូវធ្វើមានគ្រួសារលោកដឹងច្បាស់ហើយខ្ញុំដឹងយើងទាំងពីរគឺដូចគ្នាទី
ខ្ញុំមានបំណងចង់ប្រាប់រឿងនេះដល់លោកពលជិះតាពីគឺជិះទូកតែមួយទេវាកាត់ដូចគ្នាតែខុសប្រភេទគ្នាមានអ្វីទៀតទេគ្មានអីទៀតនោះទេចូលរឿងចិត្តវិជាចាំមិនដល់សុំទោសណាអាឡូអាឡូគឺខ្ញុំលោកចន់អូខ្ញុំកំពុងញ៉ាំអីជាមួយនឹងសាស្ត្រាចារ្យឈីអើខ្ញុំមានរឿងគាត់ចាំប្រាំកាលពីខែមីនាគាត់មានជំងឺមហារីកលំពេងគាត់បានធ្វើការព្យាបាលជាមួយដុកទ័រសឺមែនកូខ្ញុំដឹងហើយចាំនិយាយគ្នាពេលក្រោយណាពួកគេនិយាយថាអ្នកទទួលយកសេរីរៀងនឹងដូចជាអ្នកបរិច្ចាគគឺអត្តចរិតនិងអារម្មណ៍លោកនិយាយពីកោសិកាចងចាំហ៎លោកមានអារម្មណ៍ខុសពីមុនដែរទេបន្ទាប់ពីមានការផ្លាស់ប្ដូរវានោះតើខុសគ្នាដែរទេហើយចុះលោកសេរីរៀងទាំង7ក្រោយពីការវះកាត់គឺជាមធ្យោបាយនោះទេក្នុងនាមជីវិតនោះខ្ញុំប្រាប់លោកដោយស្មោះត្រង់ទៅចុះចិត្តវិជ្ជាជីវវិធីដើម្បីដោះស្រាយដល់ល្អបំផុតបើមិនចឹងលោកនឹងស្លាប់ហើយលោកទទួលយកវាហើយខ្ញុំមិនសូវចាប់អារម្មណ៍នោះទេតែពេលនេះខ្ញុំចូលចិត្តញ៉ាំហិលហើយហឺលោកចូលចិត្តវាខ្លាំងមែនទេអត់ទេវានៅគ្រប់គ្រងបានខ្ញុំទើបដឹងថាពាក្យសម្ដីគឺជ្រើសជាងបាត់សមុទ្រទៅទៀនមិនមែនទាំងអស់នោះទេលោកដូចជាបាត់សមុទ្រអញ្ចឹងលោកមិនអាចស្ទាបស្ទង់បានទេពិតមែនណាខ្ញុំគឺជា General ខ្ញុំបានត្រឡប់មកកាន់ទីនេះវិញហើយខ្ញុំមកកំចាត់អ្នកដែលសាងបាបទាំងអស់នៅលើលោកអ្នកលួចទឹកកេងលួយឈប់ណាលោកគឺជាអ្នកបន្ទាប់ចន់មកលោកចង់សាជាមួយនឹងខ្ញុំណាលេតទៅលេតទៅអ្នកណាល្អគឺជាអ្នកឈ្នះបើលោកអាចកាប់ខ្ញុំបានមុនពេលនេះខ្ញុំស្នាប់មនុស្សម្នាក់ទៀតខ្ញុំនឹងបកក្រោយវិញបើមិនអាចទេចាំថាចន់មកជាអ្នកសម្លាប់ឈប់បន្ទាប់មកគឺច្រើននឹងត្រូវស្លាប់ពីសាគីនេះរយៈពេល3ម៉ោងហើយប៉ូលីសថៃបានបញ្ជាក់ថាឈុកណាឡុងគឺទទួលបានក្របអុកណាគាត់មានពិធីសម្រាប់គ្រួសារគាត់នៅថ្ងៃស្អែក General គឺចង់ធ្វើឲ្យគាត់បាត់ខ្លួនតើយើងអាចធ្វើឲ្យគេលុបពិធីនោះចោលទីយើងបានប្រាប់ហើយតែគាត់បានធ្វើការសច្ចាថាត្រូវតែធ្វើពិធីបួងសួងនេះយើងអាចបាត់ផ្លូវបានទេបាត់ផ្លូវចរាចរណ៍ខ្ញុំគិតថាពួកយើងអាចចាប់គេបានហើយប្រកបទេខ្ញុំមិនយល់ស្របទេខ្ញុំគិតថាយើងគួរធ្វើវាឲ្យធម្មតាលោកចន់យើងមានការងារដែលត្រូវធ្វើខ្ញុំដឹងចាំទេថាវាជាជំនាញខ្លាបើអ្នកណាដល់ទីមុនអ្នកនោះគឺជាអ្នកឈ្នះខ្ញុំមិនយល់ស្របទេយើងស្ទើរតែស្លាប់ទាំងអស់គ្នាកាលពីលើកមុនយើងគឺជាប៉ូលីសមិនមែនស៊ុបប៊ឺមែនខ្ញុំយល់ស្របជាមួយនឹងលោកម៉ាបន្ទាប់ពីព័ត៌មានរបស់ចន្ទរងចេញមកពួកយើងមិនអាចរៀបថយបានទេពួកយើងនឹងស្លាប់បើមិនជិះឈប់ស្លាប់ដោយគ្នាបើចន្ទរងគេគេចខ្លួនបាត់ទៅយើងនឹងពិបាកបើចង់ឈ្នះក៏ត្រូវចាប់គេបានជាមុនសិនដែរតែខ្ញុំគិតថាសំទុំម្ដងហោ
បើនិយាយពីជីវិតគឺសំខាន់ជាងអ្វីអ្វីទាំងអស់ពេលនេះ The General គឺចង់សងសឹកតែប៉ុណ្ណោះលោកគួរតែនៅហុងកុងនេះហើយម្ដាមហូខ្ញុំចង់ឲ្យសាស្ត្រាចារ្យនឹងជេកកថាដើម្បីជួយពលិដ្ឋាជំនួសខ្ញុំណាបែបនេះធ្វើឲ្យខ្ញុំកាន់តែចង់ទៅអត់ទេលោកកុំគិតអីបើចន់មិនបង្ហាញខ្លួនទេចិនរ៉លប្រហែលជាបដងកម្រងការគេសុំទោសខ្ញុំចេះគិតគូរហើយនេះជារឿងក្តីរបស់ Interpol លោកនៅទីនេះហើយយល់ដែរទេបាទលោកមានសំណួរអីទេអញ្ចឹងចប់អញឃើញអីទេដូចជាស្អីទៅលោកនេះម្ដងទៀតពង្រីកទៅទៅមុខទៀតទៅអូខេឈប់ត្រឹមហ្នឹងហើយគេមកធ្វើអីសុំទៅលោកនេះហេតុអីក៏គេមកទីនេះគេបានសុំទៅកាន់ទីនោះបិទមាត់ហើយប្រាប់ឲ្យគេមកទីនេះឥឡូវនេះភ្លាមមកបាទទៀតលោកចន់លោកគូចង់ជួបលោកឥឡូវនេះខ្ញុំកំពុងវិសមកាលឲ្យខ្ញុំនៅទីនេះហើយប៉ុន្តែលោកនាយគូបាននិយាយថាគាត់ឲ្យមកខ្ញុំចន់ណាលោកកំពុងបំផ្លាញគម្រោងការយើងហើយលោកនាយគូគឺពួកគេតើអ្នកណាគឺបាលំកាំងជាអ្នកការពារលោកឈុងយើងមានបញ្ហាហើយយើងមិនអាចទប់ស្កាត់ពួកគេទេចន់ណាឆាប់មកទីនេះភ្លាមមកខ្ញុំនឹងការពារឈុងឲ្យមានសុវត្ថិភាពយឺតពេលហើយប្រាប់ឲ្យគេមកទីនេះភ្លាមមកបាទទៀតអរគុណលោកសាស្ត្រាចារ្យតើយ៉ាងម៉េចទៅហើយមកសើបានបងបងចំណាយខ្លួនឯងធ្វើម៉េចឆាប់មករួមវាឲ្យខ្ញុំទៅដូចជាមិនទេក្តៅដូចជាមន្តែក្តារអុកមែនទេផ្កាយទាំង7មានន័យថា The General នឹងសម្លាប់លោកឈុតតាមវិធីនេះបើតាមខ្ញុំស្មានមកខុសនោះទេប្រទេសថៃគឺជាទីតាំងរបស់គេលោកមិនជាការកោសឆ្លងកាត់ទីនេះទៅឆាប់ប្រាប់ទៅលោកគូទៅខ្ញុំនឹងខនទៅជន់ទៅពេលនេះលោកចន់ប្រាប់លោកគូឲ្យដោះទិសដៅភ្លាមទៅដោយ General មានកម្រងស្ទាក់លោកឈុកហើយបើសិនជាយើងបដូរទិសដៅយើងគ្មានឱកាសចាប់គេបានទេអាយុជីវិតគឺសំខាន់ជាងចង់ចាប់អ្នកដែលសាំងបបទាំងអស់នៅលើនោះអូអាយុគេឈុកនៅខែគឺជាអ្នកបន្តទៀតលោកចន់ទៅមានការបន្តខ្លាំងពេកចុះទៅអ
ឡើងមកឡើងមកអូឯងស្លាប់ទៅតែទុកទៅលោកកុំបាននេះត្រង់ទៅលោកម៉ាយើងជួបគ្នាម្ដងទៀតហើយឯងជាប្អូនឬក៏បងពួកយើងជាកូនភ្លោះវាគ្មានអ្វីខុសគ្នានោះទេយើងបដូរគ្នាទៅរៀនប្រើឈ្មោះតែមួយមានអ្វីដូចគ្នាទាំងអស់ហើយយើងក៏មានចិត្តដូចគ្នាដោះលែងគេទៅខ្ញុំនឹងតាមឯងឯងគួរតែដឹងហើយថាវាមិនងាយនោះទេឯងចង់សងសឹងមករកខ្ញុំមកដោះលែងគេទៅបងប្អូនជាគ្រួសារតែមួយគត់ដែលខ្ញុំមានតែប៉ុណ្ណោះតែគ្មានគេទៀតទេព្រោះអាចបានសម្លាប់គេរួចហើយយោងតាមផតតាំងជាក់ស្ដែងរឿងក្តីនេះរបស់ General អំពើឃាតកម្មអន្តរជាតិត្រូវបានបញ្ចប់ឃាតកម្មគឺសែដុតឆាងគឺជាបងប្អូនភ្លោះរបស់ហារ៉ាឆាងហើយក៏ត្រូវបានរកឃើញរួមទាំងការស្លាប់របស់លោកមីតុងគូលហើយទាំង Interpol ត្រូវបានស្លាប់នៅក្នុងហេតុការណ៍នោះដែរពួកយើងសូមសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះរូបលោករួមទាំងកម្ដៃក្រុមប៉ូលីសទាំងអស់ចូលរួមការសោកស្ដាយដល់អ្នកស្លាប់នៅក្នុងបេសកកម្មនេះThank you.
អាយរកឃើញស្អីខ្លះអោះសំទោសអខ្ញុំបានឆាញ់មើលពីការចេញចូលរបស់សេលដុនណាចាំមើលទៅគេមិនបាននៅតៃវ៉ាន់នោះទេពេលដែលលោកគោស្លាប់មិនបានច្រឡោកដឹងអោះមែនហើយអខ្ញុំថែមទាំងបានឆែកមើលខាងភ្នាក់ងារប៉ូលីសពិសេសថែមទៀតផងនៅពេលដែលសឺមែនកូត្រូវបានស្លាប់ដោយមនុស្សម្នាក់នៅតៃវ៉ាន់គេគឺការរិញឈីអញប្រកាសហើយហ៎ប្រកាសហើយយើងក៏ធ្វើយ៉ាងម៉េចទៅប្រាំម្ដាំហ៊ូដែរទេលាក់រឿងនេះសិនទៅអាស៊ុងចានចាប់បានទេនេះការចូលឆ្នាំឆ្នាំមុនណាខ្ញុំបានសម្បត្តិនេះមែនហើយចាំនិយាយពីវាពេលក្រោយទៀតចុះណាជួយមើលវាឲ្យបងបន្តិចបានទីមិនអីទេអរគុណហើយខ្ញុំបានគិតថាវិស្នាដៃជិនរងខ្ញុំគឺជាអ្នកចិត្តវិជ្ជាផ្នែកបទល្មើសជាទៅលើភាពប្រតិខ្លួនឯងទៅខ្ញុំនឹងថាឯងជាមនុស្សអស្ចារ្យណាស់រសាជីវិតទៅបរិបាកតែធ្វើមុខគ្មានបញ្ហាអ្វីកើតឡើងលោកគាត់ត្បាតបានមែនហើយនឹងឯងខ្លះទេបងក៏ត្រូវហើយគ្មានឯកសារការបដូរស្រីរៀងរបស់កាវិនឈីនៅទីនេះទេគាត់ប្រហែលជាបានបដូរលំពេងនៅទីផ្សារងងឹតបងធ្វើបន្តទៅបងសើបរឿងនេះឲ្យច្បាស់ខ្ញុំសង្ស័យថាលំពេងគឺជារបស់ជីនណារ៉លអូនច្បាស់ហើយឯងគឺច្បាស់គួរសមដែរបងមើលនេះទៅនេះគឺជាឯកសារកាយសម្បទាគេបានកត់ត្រាទុកគាត់បានបោះបង់ការបដូរស្រីរៀងបន្ទាប់មកគាត់ក៏ផ្ទេរទៅផ្នែកចិត្តសាស្ត្រវាមានន័យយ៉ាងម៉េចគឺគេលាក់ពីអត្តចរិតខុសខៅរបស់គេនៅពេលដែលគេមកមើលដែរគេស្ទើរតែសម្លាប់ប្រពន្ធរបស់ខ្លួនឯងបងដឹងហើយអរគុណណាស់តែចាស់ស្រីឆានខ្ញុំមកដល់ហើយខ្ញុំទៅតែរួចការងារប្រហែលជាខ្ញុំទៅជឿបន្តិចហើយសុំទោសសុំទោសផងណា
នៅលោកគូខ្ញុំមានអារម្មណ៍ល្អទេបន្ទាប់ពីបដូរស្រីរៀងហើយនោះនិយាយតាមត្រង់ទៅចុះណាលោកប្រកាសជាស្លាប់បើមិនជាខ្ញុំមិនបានជួយលោកតែព្រោះតែលោកខ្ញុំតាំងទៅរត់គេចតាលំពេញណាដែលលោកបានបដូរឲ្យខ្ញុំនោះគឺជាលំពេរបស់ដូចជេណារ៉លដូចជេណារ៉លខ្ញុំស្ទើរតែសម្រាប់ប្រពន្ធខ្លួនឯងទៅហើយខ្ញុំត្រូវខ្វល់ដែរចំពោះរឿងនេះលោកជាបងប្អូនរបស់ខ្ញុំហ្នឹងលោកត្រូវតែតាក់ទងខ្ញុំនេះគឺលោកឈីគេនឹងមកជួយអូនតាលោកបានប្រាប់ទៅពីខ្ញុំហើយខ្ញុំនឹងគ្មានថ្ងៃបាននិយាយគ្នាទេការជួបបរិយនឹងសម្រាប់លោកខ្ញុំមិនអាចនិយាយទូរស័ព្ទបានទេនៅពេលនេះសូមមេត្តាផ្ញើសារមានចាំអ្វីដែលខ្ញុំបាននិយាយដែរគឺជឿជាក់ទៅលើសភាពតែរបស់គ្រូត្រូវតែបែកខាត់យកស្រីរាអត្រាចិត្តបើមិនចឹងវានឹងស្លាប់សែនដនបានស្លាប់ហើយជន់ម៉ាគឺជាអ្នកស្លាប់គេជន់ម៉ាគឺបានសម្លាប់សែលដុនជន់ម៉ាថាំតែបានសម្លាប់ដោយជនរងថានទៀតប៉ុន្តែនេះបានស្រឡាញ់គេទៅហើយជារឿងសំខាន់ណាស់មែនទេកំបារម្ភអីញ៉ាំតែសិនទៅបួនឆ្នាំមុនបន្ទាប់ពីបញ្ចប់ការសិក្សាខ្ញុំ
្ញុំធ្វើដំណើរចំពេញតៃវ៉ាន់ម្នាក់ឯងហើយឡានរបស់ខ្ញុំបានខូចគ្មានមនុស្សនៅម្ដុំនោះទេពេលខ្ញុំកំពុងតែលំបាកគេក៏បានមកខ្ញុំឃើញគេគេប្រកាសជាជួយខ្ញុំគេគឺជាបរិសុទ្ធដែលខ្ញុំបានរងចាំជាងចាប់ផ្ដើមណាត់ជួបគ្នានៅហាងកាហ្វេមាត់សមុទ្រគាត់បានបង្រៀនខ្ញុំឲ្យចេះលេងអុកទៀតផងខ្ញុំក៏បានធ្វើនំខេកឲ្យគាត់ហើយពួកយើងក៏ញ៉ាំស៊ុបហិលជាមួយគ្នារហូតដល់ថ្ងៃមួយគាត់បានសារភាពប្រាប់ខ្ញុំខ្ញុំជាចេនរ៉ាល់លោកសម្រាប់គាត់លោកជាអ្នកសម្រាប់គាត់នេះគឺជាវាសនាលោកមានកោបបំណងកំចាត់មនុស្សអាក្រក់គាត់មានកោបបំណងដាក់ទោសអ្នកអាក្រក់ហើយខ្ញុំមានកោបបំណងស្រឡាញ់គាត់លោកដូចគាត់ខ្លាំងណាស់ខ្ញុំនឹងធ្វើវាជំនួសគាត់លីហើយខ្ញុំលីហើយគេតៃបានម្ដាមខ្ញុំមានបញ្ហាមហារីកមិនពេញបើអញ្ចឹងខ្ញុំគួរតែបដូរវាឬក៏ស្លាប់ខ្ញុំមានរឿងជាច្រើនមិនទាន់ធ្វើទេមានគ្រូសាស្ត្រតាមទៀតលោកប៉ាល្អ
់ជាងគេលឿនណាស់ណាប៉ាន់ធ្វើគ្រប់យ៉ាងដើម្បីកូនឲ្យតកូនបានសុខចិត្តអូលោកតាលោកមិនឃើញពួកគេទេពួកគេស្នាក់នៅក្នុងបន្ទប់ពីអាអូអ្នកស្រីយឹបនឹងកូនស្រីគាត់មែនទេពួកគេចេញតាពីព្រឹកមិញនេះតាមពួកគេទៅណាខ្ញុំមិនដឹងទីលោកពួកគេប្រញាប់ណាស់ហើយមានវ៉ាលីពីរទៀតផងខ្ញុំសង្ឃឹមថាពួកគេនឹងមិនអីទៅចោលបញ្ហាអីទៅខ្ញុំក៏មិនច្បាស់ដែរតែមានប៉ូលីសមកតាមពីព្រឹកមិញឯណោះលោកម៉ាគឺនៅទីនេះអរគុណណាស ប្រពន្ធខ្ញុំណាណាធ្វើម៉េចខ្ញុំនឹងដឹងតើលោកបានប្រាប់អីទៅនាងខ្លះទៅលោកលក្ខសារជាតិខូខើដូចជាណារ៉ុនដូច្នេះលោកទេដែលជាអ្នកធ្វើបាបប្រពន្ធខ្លួនឯងលោកបានសាកគ្មានអារម្មណ៍ទៅលើសារ៉ុនណាស់ទេខ្ញុំមិនដូចលោកទេពួកយើងគឺដូចគ្នាទេខ្ញុំមិនបានសម្លាប់មនុស្សហើយខ្ញុំក៏មិនទទួលនៅអ្វីដែលខ្ញុំបានធ្វើនោះដែរប៉ុន្តែសារ៉ុនពេលនេះនាងបានស្លាប់បាត់ទៅហើយលោកទីដែលជាអ្នកសម្លាប់នាងមិនមែនជាខ្ញុំឡើយខ្ញុំគ្រាន់តែនិយាយប្រាប់នាងតែប៉ុណ្ណោះប៉ុន្តែការស្លាប់នាងគឺជួយខ្ញុំយ៉ាងលោកឈួតហើយខ្ញុំដឹងថាលោកមិនប្រាប់ថាប្រពន្ធខ្ញុំនៅអាណានោះទេដល់ពេលហ្គេមចុងក្រោយហើយមានន័យថាម៉េចឆាប់ចេញមកក្រៅមកលោកប្រកាសជាបានដឹងហើយThank you.
ួស្តីសួស្តីអូនេះមកប្រមាណហើយនេះអូមក11កន្លះហើយនៅឲ្យស្ងៀមខ្ញុំសុំទោសឆាប់បើឲ្យលឿនទៅសូមតែអបអរសាទរដល់ជីនីអេលោកឃីងឈុងហើយលឿនជាងនេះបន្តិចទៅយកស្ទាបផ្លូវឲ្យលោកលោកចង់មកផ្ទុះក្របបែកហ៎លោកយឺតយ៉ាងនៅក្នុងការប្រកួតរបស់ពួកយើងហ៎លោកមានពេល10នាទីដើម្បីកិច្ចខ្លួនប្រាប់ខ្ញុំភ្លាមមកទ្រាំសិនទៅលោកនឹងចាញ់កែលោកមិនឈ្នះបានទេហ្គេមរបស់ពួកយើងទើបតែចាប់ដើមទេមើលទៅកាន់ទីនោះទៅភ្ញៀវនៅទីនោះប្រហែលជា 50,000 ទៅ 100,000 អ្នកឯនោះធ្វើយ៉ាងណាទៅលោកព្រមបញ្ឈុំឆ្លងនឹងសំណួររបស់ខ្ញុំសិនទៅតើលោកធ្លាប់បានធ្វើអ្វីខុសមែនទេខ្ញុំតែងតែជឿលោករហូតមកលោកគ្រាន់តែមានការជឿជាក់ទៅលើខ្លួនឯងតែប៉ុណ្ណោះទេគឺលោកចង់រត់យុទ្ធធរតែប៉ុណ្ណោះឃីងឈុននឹងវាសនារបស់គេគេបានសម្លាប់មនុស្សជួញដូរក្មេងៗនៅអាស៊ីលោកគិតថាច្បាប់គឺប្រកាសជាអាចចាប់គេបានទេទោះច្បាប់គ្មានប្រសិទ្ធភាពលោកក៏មិនគួរដាក់ទោសដោយសម្លាប់មនុស្សស្រុតត្រង់ចឹងដែរលោកគូហើយនឹងសារ៉ុនគឺបានស្លាប់ដោយសារតែលោកតែប៉ុណ្ណោះអនចំលោកគឺជាអ្នកដែលត្រូវដើរចេញលោកអាចរងយុត្តិធម៌បានទេផ្លូវពួកយើងគឺដូចតែគ្នាទេលោកកុំនិយាយបែបនេះខ្ញុំខុសពីលោកព្រោះខ្ញុំជាប៉ូលីសជាការប៉ុណ្ណោះពួកយើងគឺខុសគ្នាខ្ញុំបានសម្លាប់មនុស្សអាក្រក់ប៉ុន្តែលោកបានសម្លាប់មនុស្សល្អThank you.
ប្រកល់ខ្លួនទៅពួកគេកំពុងតាមរកអញទេពតជាពិធីជប់លៀងពិសេសមែននៅជប់នេះខ្ញុំអញ្ជើញភ្ញៀវពិសេសឲ្យមកចូលរួមជាមួយនឹងពួកយើងមនុស្សគ្រប់គ្នាគឺខ្លាចនឹងការជ្រើសរើសព្រោះពេលដែលពួកវាមកដល់ពួកគេនឹងប្រឈមនឹងការពិតរបស់ខ្លួនពួកគេនៅពេលដែលខ្ញុំបានកដោពិសេសនេះពីសែលដុនឆាខ្ញុំក៏បានសម្រេចចិត្តឲ្យលោកបញ្ចប់វាគឺបញ្ចប់ចោលទាំងអស់បងប្រុសអត់ជាស្លាញ់ជួយនេះនៅក្នុងឆ្នាំរវាងមនុស្សអាក្រក់និងមនុស្សស្រីដែលលោកបានស្លាញ់មកឆាប់រើយកមួយទៅហើយខ្ញុំជឿថាខ្ញុំប្រកាសជាជួយគេម្នាក់នោះបើសិនជាដល់ពេលហើយនោះលោកនៅតែមិនទាន់រើសទៀតក្របបាញ់នឹងផ្ទុះលន់សូតាប៊ូមពួកគេនឹងស្លាប់ទាំងអស់ចេក្រែងឯងចំណេញខាងអាចធីណាស់ហេតើឯងអាចរេរាំងក្របបាច់ពីនេះបានទេគាត់ជាពូកែក៏ត្រូវការពេលវេលាដែរខ្ញុំមិនធ្វើបានទេខ្ញុំសល់ពេលខ្លីណាស់អ្វីដែលធ្វើបានគឺព្យាយាមការពារពីចម្ងាយដូចនេះពួកគេមិនអាចមកទូភ្លាមភ្លាមបានទេខ្ញុំចុះចាញ់ហើយខ្ញុំចុះចាញ់ហើយម្ដាមខ្ញុំមិនរំពឹងជួយជីវិតមនុស្ស 100,000 នាក់ទេខ្ញុំសុំតែម្នាក់បានហើយម្ដាមលោកឈ្នះហើយអាស៊ូអូនមិនអីទេអាស៊ូតើអញធ្វើស្អីតើអញកំពុងតែធ្វើស្អីទៅហ៎អញគ្មានជម្រើសទេមែនទេចានកំបានយើងទៅតំបានជួយអញតែប៉ុណ្ណោះចានបាញ់ទៅអញនឹងគ្មានលេខសម្ងាត់នោះទេខ្ញុំសុំទោស
អញកំពុងតែធ្វើអីទៅចុះតើអញកំពុងតែធ្វើអីអញឈួតហើយមែនទេហាអញជួយជីវិតមនុស្ស100,000នាក់គឺមនុស្ស100,000នាក់ហូយខ្ញុំបានព្យាយាមឲ្យលើសង្កាត់ទៅឯងហើយការប្រកួតជើងអញដឹងដែរទេហ៎ហ៎គឺការប្រកួតរបស់ជើងអញមិនដឹងទេមែនទេតើថ្ងៃនេះគឺជាថ្ងៃស្អីគឺខែធ្នូថ្ងៃទី31ហាយ៉ាហើយចាអញពិតជាឈុតមែនតែនហើយប៉ុន្តែយើងអបអរសាទរអញអូយើងរំភើបមែនតែន9 8 7 6 5 4 3 2 1សួស្តីឆ្នាំថ្មីមិនជួយជីវិត100,000អ្នកទេជួយម្នាក់បានហើយពេលនេះលោកឈ្នះហើយលោកម៉ាគឺចង់ឲ្យខ្ញុំកាត់ខ្សែគ្រប់គ្រងវាអំវិធីមុនពេលរបៀបផ្ទុះក៏បានដាក់គ្រាប់ផ្ទុះខ្លាំងនៅលើទូទួលរបស់គេខ្ញុំបានឲ្យលេខសង្កាត់រួចទៅឲ្យគឺការប្រកួតណាគឺការប្រកួតមិនដឹងទេហើយខ្ញុំជឿជាក់លើនៅលើឡានពេទ្យគឺមានអបកតតូចនេះគឺជាខែធ្នូថ្ងៃទី31លេខសង្កាត់គឺ1231យ៉ាចង់លោកធ្វើបានល្អណាស ខ្ញុំបានខលឲ្យលោករួយហើយកូនស្រីរបស់ខ្ញុំអេសុខសប្បាយទេកូនស្រីលោកប៉ារីករាយឆ្នាំថ្មីអរគុណសម្រាប់កាដូខ្ញុំស្រឡាញ់លោកប៉ាខ្លាំងណាស់
ាដូមែនទេកូនបញ្ចប់ការសិក្សាសួស្តីអ្នកស្រីឈីនេះខេធីឯងខ្ញុំឈ្មោះចន់ម៉ាជាប៉ូលីសហុងកុងខ្ញុំចង់និយាយជាមួយអ្នកស្រីពីលោករូបឈីហាលោកប៉ាលោកប៉ាក៏ណៃណាកុំគ្មានការគួសសំខេធីមានរឿងអីមែនទេអត់អីទេគ្រាន់តែគាត់មានរឿងក្តីខ្លាចដែលត្រូវធ្វើតែប៉ុណ្ណោះទើបគាត់ឲ្យខ្ញុំយកសម្បត្តិដើរកំសាន្តនេះឲ្យអ្នកស្រីណាម៉ាក់ខ្ញុំប្រាប់ហើយថាប៉ាមិនភ្លេចនោះទេពិតជាគាត់ជាអ្នកឲ្យមែនទេម៉ាក់ខ្ញុំចង់ខលទៅលោកប៉ាឆាប់ខលទៅតែបន្ទាប់ពីទៅដល់កន្លែងដើរលេងលឺទីគឺនិយាយពាក្យ Happy New Year ដើម្បីឲ្យគាត់ភ្ញាក់ផ្អើលណាលោកប៉ាលោកប៉ានៅទីប៉ានៅទីនេះហើយឆាប់និយាយមកលោកប៉ាខ្ញុំចង់ប្រាប់លោកប៉ាថាទោះជាប៉ាកំពុងតែធ្វើអ្វីប៉ានៅទីណាជាវីរៈបរិសុទ្ធខ្ញុំជានិច្ចខ្ញុំស្រឡាញ់លោកប៉ាប៉ាក៏ស្រឡាញ់កូនដែរប៉ាចង់និយាយជាមួយប៉ាដែរតែប៉ារីករាយឆ្នាំថ្មីពួកគេនិយាយថាអូនតាំងចិត្តស្ងប់ណាស់ពេលដែលគេរកឃើញអូនហេតុអីហ៎មកដឹងទេថាសារ៉នស្លាញ់ចេនរ៉ាល់យ៉ាងណាតើប៉ុណ្ណាទៅនាងរស់នៅបានព្រោះតែគេនិងរក្សានៅកំហុសរបស់គេព្រោះនាងជឿជាក់ថាបេះដូងរបស់ជនរ៉ាល់នៅតែលោតសម្រាប់នាងហើយខ្ញុំក៏ជឿជាក់លើបងដូចគ្នាដែរគឺដោយក្តីស្លាញ់ចំពោះគ្រប់គ្នាបងនៅតែរក្សាវាសម្រាប់ពួកយើងណាអូខេលោកកំពុងលេងជាមួយមនុស្សម្នាក់មិនមែនជាមួយក្តារអុកទេឆាំមើលតដៃគូទៅមិនអញ្ចឹងលោកចាញ់ហើយខ្ញុំមិនដែលនិយាយថាខ្ញុំឈ្នះទេដឹកជិនរ៉ាល់បានស្លាប់ហើយគេស្លាប់ទៅក៏ល្អម្យ៉ាងដែរហ្គេមបានបញ្ចប់ហើយហ្គេមមួយត្រូវចប់តែហ្គេមថ្មីនឹងបន្តទៀតតើការឈ្នះពិតជាសំខាន់ខ្លាំងណាស់មែននេះមែនទេThank you.
ខ្ញុំកម្មវិធីខ្ញុំចន់ម៉ាប្រកួតគ្នាទៅជួបគ្នាពេលប្រកួត